បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទមីស្ទ័រអេស៊ីបាទជាខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកជួបនឹងរឿងរ៉ាវបាទតេតិនទៅនឹងរឿងរ៉ាវបាទអ្នកណែនាំពាក្យខាងគណៈបកប្រជាជនកម្ពុជាឬក៏ហៅកាត់ថា CPP បាទលោកសុកអេសានបានមានប្រសាសន៍ថាបាទកន្លងមកខាងគណៈបកកាន់អំណាចបាទមិនដែលធ្វើការគៀបសង្កត់ទៅលើលោកប្រធានសំរងស៊ីនៃគណៈបកសង្គ្រោះជាតិនោះទេបាទអញ្ចឹងដើម្បីចង់ដឹងរឿងរ៉ាវបាទតេតិនទៅនឹងរឿងរ៉ាវការបកស្រាយរបស់សុកអេសានដែលបានផុសបាត់កាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2017បាត់តាមប្រព័ន្ធបាត់អេឡិចត្រូនិកបាត់ដែលហៅកាត់ថា Telegram បាត់អញ្ចឹងសូមពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំបាទជាបន្តតេតិនទៅនឹងការនិយាយបកស្រាយថាគណៈបកកណ្ដាលអំណាចមិនដែលធ្វើការគៀបសង្កត់ទៅលើខាងគណៈបកសង្គ្រោះជាតិជាពិសេសគឺលោកប្រធានសំរងស៊ីបាត់ដូច្នេះសូមតាមដានជាមួយខ្ញុំបាទជាបន្តដូចតទៅបាទអ្នកនាំពាក្យខាងគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានអះអាងថាបាទអ្វីដែលកើតឡើងចំពោះលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងរស់នៅបរទេសនោះគឺមិនមែនមកពីគណៈបកកណ្ដាលអំណាចគៀបសង្កត់នោះទេបាទលោកសុកអេសានបានឲ្យដឹងនៅថ្ងៃទី1ខែកុម្ភៈតាមរយៈបាទប្រព័ន្ធ Telegram ហៅកាត់ថាបាទតាមរយៈអេឡិចត្រូនិកបាទហៅកាត់ថា Telegram បាទប្រទេសកម្ពុជាដើរតាមគន្លងនៃលទ្ធិប្រជាធិបតេយ្យបាទនឹងពង្រឹងនីតិរដ្ឋបាទផ្នែកលើមូលដ្ឋាននេះបាទទន្ទឹមនឹងការបោកបើកទូលាយបាទលទ្ធិប្រជាធិបតេយ្យក៏ត្រូវយកចិត្តទុកដាក់បាទអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់ផងដែរបាទដើម្បីសង្គមមួយមានរបៀបរៀបរយបាទមានសណ្ដាប់ធ្នាប់សាធារណៈសង្គមល្អស្ថិតនៅក្រោមច្បាប់បាទទើបហៅថាសង្គមស៊ីវិល័យបាទជឿនលឿនបាទនឹងដូច្នេះបាទជនណាប្រព្រឹត្តល្មើសខុសច្បាប់នឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់បាទលោកក៏បានបញ្ជាក់ទៀតថាដោយករណីលោកសំរងស៊ីដែលបានប្រព្រឹត្តបទល្មើសបាទល្មើសច្បាប់បាទលោកសំរងស៊ីត្រូវតែទទួលទោសទៅតាមផ្លូវច្បាប់បាទស្របទៅតាមស្ថានទម្ងន់ទោសបាទនឹងកម្រិតបទល្មើសដែលខ្លួនបានប្រព្រឹត្តបាទហេតុដែលតុលាការក៏ដំណើរការនីតិវិធីតាមគោលការណ៍ច្បាប់លើអំពើល្មើសនោះដែរបាទលោកក៏ថាចំណាត់ការតាមនីតិវិធីនេះគឺជាលទ្ធផលនៃការអំពើបាទនៃអំពើល្មើសច្បាប់របស់លោកសំរងស៊ីមិនមែនអ្នកណាបង្កើតឬក៏ប្រឌិតឲ្យសំរងស៊ីនោះទេបាទដូច្នេះមិនអាចចោទថាឬក៏អបកការអំណាចគៀបសង្កត់បាទខាងលោកសំរងស៊ីឡើយបាទគឺលោកសំរងស៊ីនឹងគៀបសង្កត់ខ្លួនឯងតាមរយៈទង្វើល្មើសច្បាប់ដោយខ្លួនឯងបាទផ្ទុយទៅវិញលោកសំរងស៊ីមិនបានធ្វើខុសច្បាប់បាទដោយឲ្យស្រាប់តែអាជ្ញាធរឬក៏តុលាការទៅរករឿងទើបអាចនិយាយថាមានការគៀបសង្កត់បាទនេះគឺជាការបញ្ជាក់របស់លោកអ៊ីសុកអ៊ីសានទៅលើរឿងរ៉ាវរបស់លោកសំរងស៊ីបាទជាមួយនឹងគ្នានោះផងដែរក្នុងនាមជាអ្នកនយោបាយសំរងស៊ីត្រូវតែហ៊ានទទួលខុសត្រូវចំពោះអំពើដែលខ្លួនឯងបាទអំពើរបស់ខ្លួនឯងហើយទទួលយកការប៉ិតបាទទើបហៅថាអ្នកក្លាហានជាគំរូដល់អ្នកដទៃតែកំចោទថាអ្នកដទៃថាជាការគៀបសង្កត់ខ្លួនឯងឯសោះបាទកន្លងទៅលោកសំរងស៊ីបាននិយាយបរិហាបាទលោកឧត្តមស្នីបាទលោកឧបនាយករដ្ឋមន្ត្រីហៅណាំហុងបាទខុសពីការប៉ិតបាទធ្វើឲ្យខូចកិត្តិយសបាទនឹងសេចក្តីថ្លៃថ្នូររបស់លោកឧបនាយករដ្ឋមន្ត្រីបាទក៏ត្រូវរងបណ្ដឹងបាទលោកឧបនាយករដ្ឋមន្ត្រីហើយត្រូវតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំបាទនឹងពិន័យជាប្រាក់8លានរៀលបាទលោកសំរងស៊ីនៅជាប់បណ្ដឹងជាច្រើនករណីទៀតដែលមានស្ថានទម្ងន់ទោសដោយសារតែនិយាយបរិហាគេការនិយាយលាពណ៌ការមូលបង្កាច់បង្ខូចគេឈ្មោះញុយញងឲ្យមានការរើអើងជាតិសាសន៍បាត់បង្កភាពវឹកវរទៅក្នុងសង្គមអាជ្ញាធរបាទមិនអាចអត់ឱនឲ្យបានបាទដែលលោកសំរងស៊ីនឹងត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់បាទនេះហើយហៅថានីតិរដ្ឋបាទការលើកឡើងរបស់អ្នកនាំពាក្យនៃគណៈបកកណ្ដាលអំណាចបាទបន្ទាប់ពីលោកសំរងស៊ីបានលើកឡើងថាបាទសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកំពុងតែបង្ហាញពីភាពស្លន់ស្លោបាទនៅពេលដែលការបោះឆ្នោតឃុំសង្កាត់នៅក្នុងខែមីនាឆ្នាំ2017និងការបោះឆ្នោតរដ្ឋសភាបាទនៅក្នុងខែកក្កដាឆ្នាំ2018បាទកាន់តែឈានចូលមកជិតបាទលោកសំរងស៊ីបានលើកឡើងទៀតថាដោយសារតែគាត់យល់ច្បាស់ថាគាត់មិនអាចរារាំងបានទេបាទចំពោះឆន្ទៈប្រជារាស្ត្រដែលចង់ឲ្យមានការផ្លាស់ប្ដូររបបសប្ដាហ៍ថ្ងៃបាទគាត់បែរជាមកយក
បាទមករករឿងកាន់តែសាហាវឡើងមកលើរូបខ្ញុំបាទពីព្រោះខ្ញុំជានិមិត្តរូបនៃការតស៊ូប្រឆាំងអំណាចផ្ដាច់ការនិងអំពើពុករលួយរបស់គាត់ទើបបាទនឹងក្រុមគ្រួសាររបស់គាត់បាទជាមួយនឹងគ្នានេះផងដែរលោកសំរងស៊ីក៏បានលើកឡើងទៀតថាបាទទង្វើរបស់ប្រមុខដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នបាទមិនមានប្រសិទ្ធភាពទេនឹងនាំមកនៅអបរាជ័យកាន់តែឆាប់ចំពោះគណៈបកកាន់អំណាចសប្តាហ៍ថ្ងៃដែលកំពុងតែជ្រួលច្របល់ពីការចាញ់ឆ្នោតនៅពេលខាងមុខនោះបាទអញ្ចឹងនេះគឺជារឿងរ៉ាវនយោបាយបាទតាក់ទិនទៅនឹងការបកស្រាយរបស់អ្នកនាំពាក្យខាងគណៈបកប្រជាជនកម្ពុជាបាទលោកសុកអេសានក៏បានមានប្រសាសន៍ថាបាទរាល់ពេលដែលលោកសំរងស៊ីទទួលរងពាក្យបណ្ដឹងការកាត់ទោសទៅតាមផ្លូវច្បាប់មិនមែនខាងគណៈបកកណ្ដាលអំណាចគឺជាអ្នកដាក់ទោសបាទឬក៏ជាអ្នកចាប់បាទមកដាក់ទោសឲ្យពិន័យនោះទេគឺដោយសារតែលោកប្រធានសំរងស៊ីផ្ទាល់នេះតែម្ដងដោយសារតែគាត់អាចបានធ្វើទង្វើការនិយាយបរិហាគេប៉ះពាល់ដល់អ្នកដទៃបាទដែលធ្វើឲ្យអ្នកដទៃនឹងមានការប្តឹងផ្តល់បាទហើយមិនមែនមកពីខាងគណៈបកកណ្ដាលអំណាចនោះទេបាទអញ្ចឹងនេះគឺជារឿងរ៉ាវមួយដែលធ្វើការបកស្រាយពីលោកបាទសុកអេសានបាទដែលគាត់ជាអ្នកនាំពាក្យនៃគណៈបកប្រជាជនកម្ពុជាបាទគាត់បានមានប្រសាសន៍នៅថ្ងៃទី1ខែកុម្ភៈនៅក្នុងប្រព័ន្ធបាទអេឡិចត្រូនិកគឺហៅថា Telegram នឹងតែម្ដងបាទដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា